សូមគោរពនឹងជំរាបសួរចាជួបជាមួយនឹងខ្ញុំមាលារបស់នៅប្រទេសបារាំងចាស់រំលែកពីអ្វីដែលពិតប្រាកដពីជីវិតក្នុងសង្គមចាបងប្អូនទាំងអស់គ្នាមានឃើញនៅក្នុងវីដេអូនេះទេគឺជាខួរក្បាលទីរក់កូនថ្មីញបងប្អូនគឺមានគ្រោះថ្នាក់ដោយសារតែទង្វើរបស់យើងជាមនុស្សធំដែលពេលខ្លះអងរួនណាចាអងរួនខ្លាំងៗអងរួនចុះអងរួនឡើងបងប្អូនចាអាចធ្វើឲ្យគ្រោះថ្នាក់បែបនេះគឺបែកតែសាយឈាមធ្លាក់មកដល់ភ្នែកធ្លាក់មកដល់អីអញ្ចឹងណា ករណីនេះបើទោះជាពេលដែលក្មេងឬទៅរកមិនទាន់ស្លាប់ព្រាមៗក៏ថ្ងៃក្រោយទៅគឺមានបញ្ហាដែរបងប្អូនប្រឈមនឹងការពិការអស់មួយជីវិតតែម្ដងបងប្អូនប្រហែលជាអាចធ្លាប់ឃើញហើយពីការដែលយើងអងរួនក្មេងដូចថាពេលខ្លះឪពុកម្តាយឬមួយក៏អ្នកណានាអីផ្សេងអញ្ចឹងចាប់កវិករបាត់ក្មេងរួនអញ្ចឹងណាដោយសារការខំទប់ចិត្តមិនបានក៏លើកមកកវិករបាត់កវែងអីចឹងទៅចា ហើយទាំងអស់នេះគឺជាសកម្មភាពពេលដែលយើងកវីទីរក់គឺបែបនេះឯងបងប្អូនគឺថាបើខ្មៃយើងហៅឲ្យស្រួលស្ដាប់គឺកឡក់ខួរតែម្ដងគ្រោះធណៈខ្លាំងមែនតែនអញ្ចឹងសូមបាញ់ឈប់ជាបន្តបើសិនជាយើងមិនអាចដូចថាខ្វាត់កំហឹងបានជាមួយនៅតែរក់ឬក៏ក្មេងទូទុចចាយើងដើរចាញ់ទៅកុំចាប់ក្មេងចាប់អីអងរួនបែបនេះបងប្អូន គំថាឡ ாய் អងរួនខ្លាំងសូមបីតែអងរួនបែបលក្ខណៈលេងសើចចាបែបនេះណាក៏គេមិនឲ្យធ្វើដែរអញ្ចឹងសូមបញ្ឈប់ជាបន្តទោះជាលក្ខណៈបែបណាក៏ដោយដើម្បីជៀសវាងការស្ដាយក្រោយទៅលើកូនកូនទូទូបែបនេះបងប្អូនចាកូននេះគឺជារឿងពិតមួយម្ដាយរបស់ទៅរក់នេះគឺបានបង្ហាញជាស័ក្តិសិទ្ធិដើម្បីឲ្យអ្នកទាំងអស់គ្នាផ្សេងផ្សេងទៀតដឹងលឺ កូនគាត់នេះគឺត្រូវប្តីរបស់គាត់បានន័យថាត្រូវឪពុកនឹងចាប់កាវិបងប្អូនចាពេលដែលខឹងកូនអញ្ចឹងចាប់កាវិកឡោកខួរអញ្ចឹងណាចាអញ្ចឹងទៅគឺគាត់ទទួលរងគ្រោះថ្នាក់ដោយ បាយសសៃឈាមនឹងហូមមកកលែងខួរក្បាលផងហូមមកភ្នែកផងអញ្ចឹងភ្នែកគាត់នឹងគឺដូចជាមិនប្រោកបដីទេបងប្អូនយ៉ាហើយក៏មើលមិនសូវច្បាស់ដែរភ្នែកទីរក់នេះគឺលែងប្រោកបដីដូចទីរក់ធម្មតាទូទៅហើយបងប្អូនហើយនឹងមានជំងឺឈួតជ្រូកថែមទៀតផងទាំងអស់នេះគឺបណ្ដាលមកដោយសារតែឪពុកខ្មៃនេះគឺបានលើកដោយថារួនខ្មៃនឹងខ្លាំងៗអញ្ចឹងណា នេះគឺជាសាក់ស្អ្វីមួយក្នុងចំណោមសាក់ស្អ្វីផ្សេងផ្សេងទៀតហើយអាចនឹងមានគ្រោះថ្នាក់ដល់បាត់បង់ជីវិតផងបងប្អូនចា៎អញ្ចឹងករណីនេះគឺតែងតែមានហើយសូមឪពុកម្ដាយរបស់ក្មេងទីរក់ទូជប្រុងប្រយ័ត្នឲ្យមែនតែនបងប្អូនចា៎សូមកុំយកកំហឹងតែមួយពេលធ្វើឲ្យបាត់បង់កូនជាទីស្រឡាញ់របស់ខ្លួនឯងអញ្ចឹងណាចា៎កុំភ្លេចជួយ share វីដេអូនេះចែករំលែកឲ្យបានច្រើនច្រើនផងអរគុណ